សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំ website មួយឲ្យតែកាន់អ្នកទាំងអស់គ្នាបានស្គាល់គឺ website ដែលមានឈ្មោះថា khmerbook.com ដែលនៅក្នុង website នេះគឺពិសេសត្រង់ថាក្នុង website គឺមានប្រមូលផ្ដុំទៅដោយសៀវភៅនិងឯកសារជាច្រើនមែនទែនទាក់ទងទៅនឹងផ្នែកគណនេយ្យផ្នែកពន្ធដារផ្នែកគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងទីផ្សារផ្នែកអចលនទ្រព្យផ្នែកសវនកម្មផ្នែកគ្រប់គ្រងព្រមទាំង QuickBooks ជាពិសេសគឺមានរួមបញ្ចូលទៅសៀវភៅនិងឯកសារជាច្រើនទៀតផងដែរដែលនៅក្នុង website មួយនេះគឺបានរៀបរៀងនិងចងក្រងឯកសារជាពិសេសដែលអ្នកដែលគាត់បានចងក្រងហ្នឹងគាត់មានបទពិសោធន៍ការងារច្រើនជាង10ឆ្នាំព្រមទាំងគាត់បានបញ្ចប់ផ្នែក ACCA ដែលទទួលស្គាល់ទៅដោយចក្រភពអង់គ្លេសផ្នែក MBA និងជាពិសេសហ្នឹងគឺផ្នែកខាង Tax Agent ដែលជាផ្នែកភ្នាក់ងារពន្ធដារផងដែរដូច្នេះសម្រាប់អ្នកដែលគាត់មានចម្ងល់ព្រមទាំងមានការពិបាកនៅក្នុងការសិក្សាទៅលើផ្នែកទាំងអស់នេះដែលខ្ញុំបានរៀបរាប់មុនហ្នឹងគាត់អាចចូលទៅកាន់ website របស់យើងដែលមានឈ្មោះថា khmerbook.com ដើម្បីធ្វើការជាវជាសៀវភៅនិងឯកសារផងដែរដែលឯកសារដែលបានចងក្រងឡើងនៅក្នុង website គឺពិសេសមែនទែនដែលគាត់បានចងក្រងគឺគាត់ចងក្រងបែបងាយស្រួលយល់ងាយស្រួលចំណាំអត់មានការឈឺក្បាលពិបាកអញ្ចឹងអ្នកដែលគាត់ជាវឯកសារនិងសៀវភៅយកទៅមើលនិងយកទៅសិក្សាដោយខ្លួនឯងគាត់គឺមានភាពងាយស្រួលនៅក្នុងការសិក្សាដោយសារអីគឺយើងបានចងក្រងនិងរៀបរៀងឲ្យមានភាពងាយស្រួលទៅតាមបរិបទនៅក្នុងសង្គមនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងដូច្នេះមួយទៀតគឺអ្នកដែលគាត់ជាសៀវភៅនិងឯកសារហើយគាត់នឹងក្លាយជាសមាជិកខាងពួកយើងផ្ទាល់តែម្ដងដូច្នេះរាល់ចម្ងល់ឬក៏បញ្ហាទាក់ទងនឹងការសិក្សាគាត់អាចធ្វើការទំនាក់ទំនងមកកាន់ខាងក្រុមការងារនឹងធ្វើការឆ្លើយតបនៅបញ្ហានិងចម្ងល់ទាក់ទងទៅនឹងការសិក្សារបស់អ្នកទាំងអស់គ្នាផងដែរដូច្នេះសូមកុំភ្លេចពេលដែលអ្នកទាំងអស់គ្នាចង់រៀនចូលទៅកាន់ website ដែលមានឈ្មោះថា khmerbook.com នេះជា website by Khmerbook សូមបងប្អូនស្វែងរកឯកសារដែលបងប្អូនចង់បាននៅទីនេះបន្ទាប់ពីបងប្អូនរកឯកសារដែលចង់បានហើយសូមបងប្អូនចុចលើប៊ូតុងទិញឯកសារខាងលើបន្ទាប់មកទៀតដើម្បីទទួលបានឯកសារឬសៀវភៅនេះបងប្អូនគ្រាន់តែបំពេញ3ជំហានសាមញ្ញដូចខាងក្រោមជំហានទី1បំពេញអ៊ីមែលជំហានទី2បងប្អូនអាចបង់លុយតាមរយៈធនាគារ ABA, ACCA ឬក៏វិញជំហានទី3ចុងក្រោយគ្រាន់តែចុចលើប៊ូតុងទិញនោះជាការស្រេចហើយក្រុមការងារនឹងផ្ញើឯកសារជូនបងប្អូនសូមអរគុណ